សួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៃដំណើរកម្សាន្តទៅកាន់ខេត្តតែមួយនៅក្នុងប្រទេសវៀតណាមហើយនៅក្នុងវីដេអូភាគ2នេះដែរខ្ញុំនឹងបង្ហាញដូចជាកន្លែងប្លែកៗមួយចំនួននៅលើភ្នំអាដាមផ្ទាល់តែមុននឹងចូលទៅដល់វីដេអូកុំភ្លេចជួយ follow page ដូចជា share វីដេអូនេះម្នាក់មួយផងតោះមកខាត់ពេកចូលទៅកាន់វីដេអូជាមួយខ្ញុំទាំងអស់គ្នាដល់ពីដើរអស់មកស្ទុះធំមកខ្ញុំក៏អស់កន្លងហើយក៏រៀងហែវដែរដូចខ្ទង់ម៉ោង 2:11 ហើយចឹងក៏សម្រេចចិត្តថាចូលមកដាក់អាហ្នឹងក៏ដឹងថាគេហៅកាទៀវឬក៏មីនៅគ្នាអាហ្នឹង phở នៅគ្នា phở ហ្នឹងគេហៅ phở ហើយអាហ្នឹងអត់មានស្ករសទេវាស្ទើរតែយើងធ្លាប់ខ្មែរយើងធ្លាប់ហូបផ្អែមតែនៅគេអត់សូវផ្អែមទេអញ្ចឹងយើងហៅស្ករក៏អត់មានស្ករទេអញ្ចឹងគឺហូបបែបរបស់គេតែឆ្ងាញ់ហើយបន្ទាប់ពីហូបហើយក៏សម្រេចចិត្តថាទៅមកកន្លែងទៀតដើម្បីធ្វើវីដេអូចែកជូនអ្នកគ្នាអ្នកគ្នាឥឡូវគឺខ្ញុំបានមកដល់ខាងក្រោមចូលមកដល់ក្នុងរូបសំណាករបស់ប្រម៉ែហើយ everyone see គឺស្អាតជាងការដែលខ្ញុំមកលើកទី1ហើយថ្ងៃនេះគឺមនុស្សមកច្រើនមែនតើអ្នកគ្នាមើលថាខ្ញុំនឹងអាប់ដេតអ្វីបន្ថែមស្រាប់អ្នកគ្នាហើយកុំភ្លេចជួយ follow page នេះយ៉ាងនេះតោះពីខ្ញុំបានចូលទៅដល់ខាងក្រោមរបស់ប្រម៉ែមកឥឡូវខ្ញុំចូលមកដល់ជាន់ក្រោមមួយទៀតនេះហើយឥឡូវគឺយើងកំពុងទៅកន្លែងលោកតាកប៉ោងកន្លែងនេះក៏ស្អាតមួយយ៉ាងដែរនៅជាន់ខាងក្រោមនេះភាគច្រើនខ្ញុំឃើញគេតាំងជាលក្ខណៈគំនូរចិនណាអ្នកគ្នាឥឡូវគឺយើងមកដល់ច្រកចេញទៅខាងលោកតាកប៉ោងហើយអ្នកទាំងអស់គ្នាឥឡូវគឺយើងបានមកដល់កន្លែងលោកតាកប៉ោងហើយនៅជាន់ក្រោមតែនៅពីមុខប្រម៉ែនៅឃើញ Oh my god ធំហើយស្អាតមែនតើអ្នកគ្នាមកលើកទី2នេះទៅបានចុះមកដល់ជាន់ហ្នឹងហើយស្អាតអ្នកគ្នាឥឡូវគឺខ្ញុំបានមកដល់កន្លែងលោកតាកប៉ោងហើយនៅស៊ីនៅក្រោយយើងនៅខាងលើខាងជាន់ខាងលើនេះគឺរូបសំណាករបស់ជាប្រម៉ែគង់ស្អៀមហើយយើងចូលមកក្រោមមកជាន់ក្រោមដើម្បីឃើញតាកប៉ោងទៀតតែតាកប៉ោងហ្នឹងគឺនៅចំពីមុខប្រម៉ែហ្នឹងទេគ្រាន់នៅជាន់ក្រោមនេះស្អាតអ្នកគ្នាបន្តពីយើងបានមកទស្សនាកន្លែងលោកតាកប៉ោងហើយឥឡូវយើងក៏បានធ្វើដំណើរទៅកាន់កន្លែងស្រះអំទីមួយដែលកន្លែងនេះគឺជាការបញ្ចាំងស្លាយបង្ហាញពីការចាក់កំណើតរបស់ភ្នំក៏ដូចជាភពនានាដែលនៅលើចក្រវាឡយើងទាំងអស់ខ្ញុំគិតថាកន្លែងនេះគឺប្រៀបដូចជាកន្លែងនេះគេតាំងសមាធិ everyone Nếu quý khách có nhu cầu muốn rời khỏi khu vực để sẵn, vui lòng di chuyển đến núi lớn sẽ có nhân viên hỗ trợ. Tại đây, quý khách sẽ được trình bày về 83 bức tượng bằng đồng, được chính giữa là quan âm thiên thủ thiên nhãn, mà một cách mỹ thuật Phật giáo Việt Nam hồi thế kỷ thứ 17 đã được phóng tác theo nghi bản tại chùa Vua Tháp thị Phật Ninh. Bên trái của quý khách chính là tượng kim đồng, bên phải là tượng bậc nữ cùng với 80 vị quán
hình nguyện riêng tùy theo nhu cầu của đống xanh mà người sẽ điền thành hóa đồ. Xin giới thiệu với quý khách, phía bên trên của quý khách chính là hệ thống máy vòm được sử dụng trong không gian Phật giáo lần đầu tiên trên thế giới. Tại đây, quý khách sẽ có cơ hội tìm hiểu khám phá về vũ trụ, giải ngân ngài các tiểu hành tinh trong hệ mặt trời, và cuối cùng chính là trái đất nơi mà chúng ta đang sinh sống. Vũ trụ. Let's see everyone about us. Oh my God. Oh my God, it's amazing. Này cứ chia pan đây bỏ dương á nè này. Một ta nhóm smart ai nâng kê trong bài hành pi pre đại bậc cao ở Việt Nam. Oh my God. Cứ kê trong vậy pi ca bậc cao Việt Nam lại. Oh vậy pi ca bậc cao Phnom. Oh my God. Oh my God. It's amazing, everyone. It's finished. Amazing slide. គេតោះគ្នាកន្លែងដែលគេប្រចាំង slide មុនហ្នឹងគឺបើតាខ្ញុំយល់អាចជា slide មួយដែលគេបង្ហាញពីការបង្កើតចក្រវាលឬមួយក៏ការបង្កើតប្រទេសវៀតណាមហើយមួយវិញទៀតអាចនឹងការបង្កើតភ្នំបាដាននេះផ្ទាល់បើតាមតែអ្វីដែលខ្ញុំយល់ឃើញនឹងការប្រចាំង slide គឺមានចក្រវាលជាច្រើនហើយបន្ទាប់មកគឺមានផែនដីយើង and then គឺគេ show ពីភ្នំបាដាននៃប្រទេសវៀតណាមនេះផ្ទាល់នេះគ្រាន់ជាការយកឃើញរបស់ខ្ញុំឯងប៉ុន្តែអ្វីដែលខ្ញុំនឹកស្មានម្ដងជាលើកទី2របស់ខ្ញុំហ្មងគឺលើកទី1សម្រាប់ខ្ញុំដែលខ្ញុំបានឃើញ slide ហើយខ្ញុំសរសើរទី1សរសើរស្រុកគេទី2សរសើរអ្នកច្នៃប្រឌិតគឺនឹកស្មានថាគាត់ធ្វើរឿងបែបហ្នឹងចេញបានមិនថារូបចម្លាក់មិនថាការកសាងកន្លែងផ្សេងគឺអែមមែនតើ នឹងហើយអ្នកគ្នាវីដេអូភាគ2សម្រាប់ការទៅលេងភ្នំបាដាងនៅក្នុងប្រទេសវៀតណាមគឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមអ្នកគ្នាចូលចិត្ត
ចឹងកុំភ្លេចជួយចុច follow page ក៏ដូចជា share វីដេអូនេះម្នាក់មួយផងអរគុណអ្នកគ្នាជួបខ្ញុំនៅវីដេអូក្រោយបាយ